bạnជំរាបសួរខ្ញុំបាទមួយបន្លាបពីខាងសិប្បកម្មខ្មែរម៉ាច់មួយខ្ញុំបាទមានបងប្អូន7នាក់ដែលជាបងប្អូននៅក្នុងគ្រួសារត្រកូលមួយទាំងអស់គ្នាដែលបងប្អូនខ្ញុំទាំង7នាក់គឺធ្វើឧបករណ៍ភ្លេងដូចគ្នាហ្នឹងហើយគាត់នៅតាមមានបងម្នាក់គាត់ធ្វើខាងស្មិតបដិមាស្ពាន់ខ្ញុំជាកូនពៅនឹងគ្រួសារហើយទីតាំងដែលខ្ញុំបើកនៅសប្តាហ៍នេះគឺជាទីតាំងថ្មីសាខាទី2របស់សិប្បកម្មខ្មែរម៉ាច់មួយដែលមានទីតាំងនៅខាងភូមិពោកោងឃុំព្រះស្រែសង្កាត់ព្រះស្រែក្រុងឧដុង្គម៉ែជ័យខេត្តកំពង់ស្ពឺព្រោះទៅកាត់ចូលក្រុងបាទហ្នឹងហើយទីតាំងនេះទៅបើកបានខ្ទង់ប្រហែលជាមួយខែនេះទេប៉ុន្តែគាត់ថាយើងបបាយចេញមកពីសាខាធំហ្នឹងហើយបាទពាក់ព័ន្ធជាមួយរបរមួយនេះបើនិយាយថាចាប់ពីឆ្នាំណាពិបាកកំណត់ព្រោះតាំងពីកើតមកគឺនៅមួយរបរនឹងស្រាប់ហ្នឹងហើយគាត់ថាដែលច្បាស់លាស់ហ្មងកំឡុងពេលដែល4ទៅ5ឆ្នាំមុនគឺខ្ញុំចាប់ផ្ដើមកាន់ការងារជំនួសឪពុករបស់ខ្ញុំឪពុកម៉ែមួយនេះខ្ញុំកាន់ជំនួសគាត់បានខ្ទង់ប្រហែលជា4ឆ្នាំបានកាន់ហើយបាទខ្ញុំចាប់ផ្ដើមបំបែកសាខាចេញមកសាខាទី2នេះបាទក្រៅពីមុខរបរនេះខ្ញុំអត់មានមុខរបរផ្សេងទេព្រោះបដោតពីច្រើនបដោតទៅលើតែការងារឧបករណ៍ភ្លេងនេះបាទពាក់ព័ន្ធជាមួយនឹងស្គរធំឬក៏ស្គរជ័យយើងបែងចែកជាតិចព្រោះដោយសារតែស្គរធំជាឈ្មោះរបស់ឧបករណ៍ស្គរនៅក្នុងវង់ភ្លេងពិណពាទ្យបាទដល់ពេលស្គរជ័យឬក៏ស្គរយាមជាប្រភេទស្គរមួយដែលគេប្រើប្រាស់នៅក្នុងទីអារាមក្នុងខេត្តប្រាសាទគេគូសក្នុងពេលចូលប្រាសាទបាទហ្នឹងហើយຂະຫນາດស្គរនោះមានចាប់ពីមុខ50ឡើងបាទដល់ពេលមុខ50ចុះចូលប្រភេទពិណពាទ្យដល់ប្រភេទមុខ30ចុះចូលប្រភេទស្គរផ្សេងហ្នឹងទៅហ្នឹងហើយតាមទំហំមកកាត់ពាក់ព័ន្ធជាមួយនឹងប្រភេទឈើដែលយើងយកមកប្រើប្រាស់សម្រាប់ការធ្វើជាស្គរយាមឬក៏ស្គរជ័យយើងមានឈើច្រើនដែលអាចយកមកធ្វើមានដូចជាកគីលេខ1ហើយបាទពពេលជាទៀលផ្ដៀកអំពិលបារាំងខ្នុរព្រៃនិងប្រភេទឈើជាច្រើនទៀតដែលអាចយកមកប្រើប្រាស់ជាស្គរជ័យប៉ុន្តែការពលឺសំឡេងទៅតាមប្រភេទឈើមួយគឺខុសគ្នាក៏ដូចជាបច្ចេកទេសនៃការធ្វើក៏ខុសគ្នាច្រើនមែនទែនដូចជាផ្ដៀកនិងកគីបច្ចេកទេសធ្វើខុសគ្នាពេលវេលាធ្វើខុសគ្នាច្រើនខ្លាំងរហូតដល់ពិបាកក្នុងការបរិយាយខ្ញុំឧទាហរណ៍ដូចប្រភេទគេបែងចែកទៅតាមប្រភេទឈើដូចជាប្រភេទឈើរឹងប្រភេទឈើស្ពូតប្រភេទឈើស្ពូតមានន័យថាជាប្រភេទហុបដែលសលេងចេញមកបាសធ្ងន់អុកបាសធ្ងន់ដល់ពេលប្រភេទឈើរឹងអុកបាសចចាចសលេងរៀងចចាចរឹងសលេងរឹងឆ្វាយហ្នឹងហើយអញ្ចឹងបច្ចេកទេសធ្វើផ្សេងគ្នាដូចជាពាក់ព័ន្ធជាមួយនឹងស្បែកវិញស្បែកដែលយើងអាចប្រើប្រាស់បានខ្ញុំសូម recommend តែប្រភេទស្បែកក្របីព្រោះដោយសារតែបើយើងមានស្បែកប្រភេទច្រើនទៀតប៉ុន្តែគ្រាន់តែស្បែកមួយចំនួនទៀតជាស្បែករបស់សត្វព្រៃទេយើងយកមកប្រើប្រាស់អត់កើតទេហ្នឹងហើយចូលរួមអភិរក្សទាំងអស់គ្នាយើងប្រើប្រាស់តែស្បែកក្របីទៅបានហើយបាទហ្នឹងហើយពាក់ព័ន្ធជាមួយនឹងបច្ចេកទេសផលិតវិញបើរឿងផលិតយើងនិយាយ process ពីការធ្វើស្គរយាមដែលប្រើប្រាស់ឈើកគីវិញការផលិតបើតាមក្បួនបុរាណហ្មងពីដើមមកចុះព្រៃចុះទៅបន់សែនត្រឹមត្រូវលេងត្រឹមត្រូវទើបអាចកាត់ឈើនឹងមកបានបាទអត់ចេះតែកាត់ទេតែបច្ចុប្បន្នអត់អីទេព្រោះដោយសារអីឈើដែលយើងយកមកប្រើគឺជាប្រភេទឈើដែលគេឆ្វៀលឆ្កាធ្វើចំការបាទហ្នឹងហើយគេធ្វើចំការគេធ្វើអីចឹងគេឆ្វៀលឈើនឹងចោលហើយឈើនឹងស្ទើរតែពេលខ្លះគេដុតចោលព្រោះដោយសារអីមិនមែនជាប្រភេទឈើដុំមកសាច់ពេញទេព្រោះដោយសារតែជាប្រភេទឈើដែលស្អុយខាងក្នុងគឺយើងយកមកធ្វើស្គរបើប្រភេទឈើសាច់ម្ដងពេញវាអត់លក់ឲ្យយើងទេវាថ្លៃបាទហ្នឹងហើយយើងកាត់ចាំងរៀងពីនោះឲ្យហើយយើងចាក់រៀងពីនោះឲ្យហើយបានយើងយកមកចាប់ផ្ដើមឈូសសម្អាតនៅនេះនៅរោងជាងនេះហើយឈើប្រភពឈើពីច្រើនមកពីព្រះវិហារហ្នឹងហើយយើងចាំងសម្អាតពីនោះមកធ្វើនៅនេះសម្អាតថែមនឹងទៅធ្វើមាត់ខ្យងកាត់មាត់ឈូសតមកចងដែកខាងក្នុងចងដែកវាយកបោព្រេងវាយបេអ៊ូហើយបន្ទាប់មកបានយើងលើកពីសម្បីតែបច្ចេកទេសក្នុងការលើកពីប្រថាប់ស្បែកហ្នឹងគូយូរមែនទែនរហូតដល់ពិបាកប្រាប់ជំរាបព្រោះដោយសារតាពាក់ព័ន្ធជាមួយនឹងការធ្វើទឹកសាជូទៀតធ្វើទឹកសាជូធ្វើម៉េចដើម្បីត្រាំស្បែកទៅលឿនទន់ល្អ
là ngày hát to máu ban giờ từ bật tháp tròn bật tuân hay ban dương gặp đam lực bọc bẹ tiền ở việc tăng nhưng từ tục dạ pel của men nhưng tới tam sự thàn là phim sấy chạy sấy to máu ban khát smart vay thằng nam dân từ nên ngày process này còn là chia process bao lên nhom lược chia hai mới chủng điệp chung này bàn ta khả năng phải chạy cái tê chỉ rúm khả năng score mà crop ai khả năng chả này rồi dạ pelจะรอปีบ่ตั้งกลับมาไปเปรย์ที่โจกับลักษณะพอยังกลับไปเปรย์ม้อยยังยอมมาตุกเจ้าหนึ่งเตี้ยนั่นแหละตุกเจ้าให้เราโหแต่ดอลยังจับประดามโปรเซสในการผลิตช่วยเราสัมผัสปีติดตรงมาขายติดจะมาไอกับลักษณะทั้งหมดกรอบแปะปอนหมวยสโก้ละอ้อมันละอ้อหนึ่งนั้นก็มีการบานใจชราได้พี่ถ้าสโก้ละอ้อหรือก็สโก้มันละอ้อxua từ lên lại tinh vinh cất trong ban là bị mệt vốn để xa đạp ca cầm nót môi chụp ba từ lên thasco nước là o mình là ó sai từ lên chị lại tình phần tay mà sân chỉ bị chạy cái tê bọn này phải lật vinh sco là ó cứ lưu tin hay nương tù cái cầm nót tin hay nương tù mình đây thà nước bọc hết sco chơi cái tin tu nước sco chơi hay thưa mấy bàn tranh tin tu hay chơi bọc hết ấy bàn tranh tin tu chơi bọc hết na có ai thơi tranh sờ lên nương bạn này còn té cứ dừng khắc bắt đầu phải chạy cái tên từ lời cam và lật bình đôi chia chưa khắc hay rất những ai thở vay mà so bị khăn đồng làm bấy tia nhiều một vô sờ lên chưa khắc những ai thở pia pat ấy bị khăn đồng làm bấy tia nhiều sờ lên như này nhưng để ai pra tới nghỉ lươn miền từ cái kia hay bay cầm nát cầm rác bay ban standard tới ở đâyแปะปนจมูกหนึ่งของโรงขนมการบังคับบังเรียนสอบไงนี้สอบประกรรมยังขยมตัวตูบานการประดอสิปีทางรถปีทางกระทรวงวอมท่อคุณจะตปังบ้านนำไปมาบ้านจิตสลาประดอกประดาแต่เลยการผลิตอุปกรณ์ดนตรีขึ้นมาได้เก็บประดอมาซีซันนั้นปีชนนั่งให้เก็บใบใจchỉ caผลิตตามตนาการในอุปกรณ์มวยก็โดยเฉพาะรถบานประดอตั้งซัมเบรียตั้งขับปิก้าก็โดยเฉพาะช่วยสไฟออสจูนทางสับประกันนำไปประดอประดานี่ก็ในจีพนัยมวยในการจงเจริญปีทางเรือทับบาเต้บรรดาขณะสอบไงนี่ก็ยังบานเพื่อกับโรงนี้สอบตามนั่งโดยเราไงนี่ก็ยังบานประดอประดาเชียงประดอประดาซะมันตรมจีการประดอประดาเต้ยังประดอแต่ประแค่แต่ชุนก็ติดตามตำไลเด็กก็อาจจะตูบ้านตามสมรรถภาพมากอดก็เลยยิงการเงินนี้ก็ย่อมตืบแต่อาไปวอดล้วนมอบ้านประมาณชั้นนี้ได้ยังปราบปัจจัยกติตุ่มเนิบเครื่องมาสินสมัยปีไตตะการเมาโอ้ประมาณชั้นมนโอ้ได้สดเลยเครื่องอุปกรณ์ปัจจัยกติโบราณสดเลยโดยจิตจังสโกไอ้สปะเทาสดังชูไอ้สเพอชุดได้นะได้ไอ้มอต้องบกสบายเองคุยบกได้นั่งรองบานสบายตุนนั่งอยู่บุญแผงกะโลงคุยไว้มาไงตัวละงี้ยังเตยcònแต่แล้วปัจจุบันนี้เพิ่มคือมาเส้นสดเลยอุติhọได้บกสบายจังเพิ่มมาเส้นบกเลยนั่งยังจวนได้มาเส้นเลยจังยังตัวบานกาไปวัดชนะในก็ยังบานจุ่มรุ่งกาไปวัดนั่งนำไปปัดดอกทุนทินเหมือนนึงโดยสับไงนี้ก็ยังบานปัดดอกชนะได้แล้วเขาดอกกอดบานเจงจีบางโรงเชียงต่อกระลุนกอดแล้วได้ยังบ่มใบโรงเชียงอ้อยก็ได้จังไตนั่งไงก็โดยเชียงคลาสก็เน่าจมูกยืงปะตอตีจังไตบ้านเชียจำนับอารมณ์บอกยมบ้านสับไงนี้แล้วส่งปัดแทมจมูกนึงจำนับอารมณ์นึงจ่อสับไงนี้ดึงยมบ้านจมูกทางเลิฟแบบปอนจมูกนึงการพัดดอลเอากาสมัยรถcáiพัดดอลมาเอายมนำไปบางชีสละแล้วปะบะรถเลยยังสนาสมในขนมวิดีโอนี้สนาสมนำไปจีจัลละก็จุ่มรุ่งสมัยnhỏ sơ châuมาผงเย็นปวดเลยนี่ปะบะนักสดนะอัดซึ่งมีแนจังเห็นตีให้จีสมนมโพสมอ้อยทางออกนี้ช่วยโจรุ่มการเลือกตัวสไลน์คอมโตรไหนนี่ช่วยแต่เสียกับบ้านได้นำไปเลือกแต่จัดต่อกรมการเงินกรมการผลิตก็โดยเฉพาะกรมการเงินประดอกดาให้สนาสมเราก็มีจำนวนกรอยcùng bỏ bong chào bây giờ bỏ chào ngày ní ngày cái bật này lên miền này càng nghe ní nâng bật xôn chân pi bờ tây khmer đời xa ta dương tầng ở khani ấp bàn châu rung chỉ cho là con không ca châu trùng rung lời bị say ní tầng ở khani bạn sông mọc